ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសួស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA សម្ដែងសហរដ្ឋអាមេរិកនាយកថ្ងៃអង្គារទី30ខែមករាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washingtonតទៅនេះលោកឈឹមសមេតនិងលោកភីសភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗរបាយការណ៍ថ្មីមួយរបស់អង្គការឃ្លាំមើលស្ថានភាពក្នុងប្រទេសអាហ្វហ្គានីស្ថាននិយាយថាមានលទ្ធផលសោះកក្រោះក្នុងប្រទេសនេះសហរដ្ឋអាមេរិកផ្សព្វផ្សាយបញ្ជីឈ្មោះអ្នកនយោបាយនិងមហាសេដ្ឋីពាណិជ្ជកម្មរុស្ស៊ីពួកអ្នករត់ចោលជួពីប្រទេសកូរ៉េខាងជើងមានទុតិធិនិយមអំពីក្រមនារីលើកទឹកចិត្តពួកកីឡាករអូឡាំពិកកូរ៉េខាងជើងការមិនទុកចិត្តគ្នាបង្កឲ្យមានភាពតានតឹងកាន់តែខ្លាំងឡើងរវាងសហរដ្ឋអាមេរិកនិងប្រទេសទួរគីនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលយប់នេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីអង្គការសង្គមស៊ីវិលជាង30អំពីនាងឲ្យទម្លាក់បាត់ចោលប្រកាន់លើមន្ត្រីអង្គការសំខាន់3រូបដែលជួយបន្សពលោកកែមលីលោកសង្កសានការណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកបានថ្លែងថាចង់ឲ្យពលរដ្ឋក៏ដូចជាអង្គការសង្គមស៊ីវិលនិងសាធារណជនមានជំនឿទៅលើប្រព័ន្ធតុលាការនេះគួរតែរដ្ឋាភិបាលពិនិត្យនិងធ្វើការអន្តរាគមន៍តាមនីតិវិធីទៅថាបានពាក់ព័ន្ធដែលអាចជួយស្ដារនៅជំនឿនេះហើយនឹងសេចក្តីរាយការណ៍ពីតុលាការកំពូលមិនអនុញ្ញាតឲ្យអ្នកផលិតផលសំទោសអ្នកផលិតខ្សែភាពយន្តឯកសារសញ្ជាតិអូស្ត្រាលីបាននៅក្រៅឃុំសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកភីសភារាសូមអញ្ជើញបាទអរគុណរបាយការណ៍ថ្មីមួយបានបង្ហាញរូបភាពសោះកក្រោះនៃកិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកក្នុងការធ្វើឲ្យប្រទេសអាហ្វហ្គានីស្ថានមានសន្តិសុខក្នុងរយៈពេលជាង16ឆ្នាំក្រោយពីសហរដ្ឋអាមេរិកបានចូលលុកលុយប្រទេសជាតិនេះក្នុងទ្វីបអាស៊ីខាងត្បូងនៅក្រោយការវាយប្រហារភេរវកម្មកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001នៅពេលនេះការតែងរបស់សហរដ្ឋអាមេរិកក្នុងប្រទេសអាហ្វហ្គានីស្ថានជាសង្គ្រាមយូរបំផុតក្នុងប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកក៏ប៉ុន្តែអគ្គនាយកពិសេសសម្រាប់ការកសាងប្រទេសអាហ្វហ្គានីស្ថានជាថ្មីហៅកាត់ថា SIGAR និយាយថាការវាយប្រហារយោធាដោយសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះមិនបានធ្វើឲ្យមានកំណើននៃការទ្រត់ត្រារបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានលើប្រជារាស្ត្រនៃប្រទេសនេះទេ SIGAR បាននិយាយថាក្នុងខែតុលាតែមួយគត់សហរដ្ឋអាមេរិកដែលមានទាហាន 11,000 នាក់ក្នុងប្រទេសអាហ្វហ្គានីស្ថានបានទម្លាក់គ្រាប់បែក653គ្រាប់លើពួកយុទ្ធជនសត្រូវដែលជាចំនួនច្រើនបំផុតចាប់តាំងពីឆ្នាំ2012មកហើយជាចំនួន3ដងនៃចំនួនកាលពីខែតុលាឆ្នាំ2016សេចក្តីរាយការណ៍នេះក៏ចែងដែរថាចំនួនទាហានអាមេរិកស្លាប់ក៏បានកើនច្រើនជាងមុនដែរដោយមានទាហានអាមេរិកស្លាប់11នាក់ក្នុង11ខែដំបូងនៃឆ្នាំទៅមិញដែលជាចំនួន2ដងនៃចំនួនទាហានអាមេរិកបាត់បង់ជីវិតក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំ2015និងឆ្នាំ2016នៅក្នុងរបាយការណ៍ប្រចាំត្រីមាសរបស់ផងខ្លួននៅថ្ងៃគ្នានេះដាក់ជូនសភាសហរដ្ឋអាមេរិកនិងក្រសួងការពារប្រទេសព្រមទាំងក្រសួងការបរទេស SIGAR បាននិយាយថាទោះណាជាមានជំនួយសហរដ្ឋអាមេរិកចំនួន8,700លានដុល្លារសម្រាប់កិច្ចខិតខំប្រឹងប្រែងប្រឆាំងនឹងគ្រឿងញៀនក៏ដោយក៏ការផលិតអាភៀនបានកើនឡើង 87% កាលពីឆ្នាំទៅមិញក្នុងប្រទេសអាហ្វហ្គានីស្ថានហើយផ្ទៃដីសម្រាប់ដាំអាភៀនក៏បានកើនឡើង 63% ដែរដែលជាចំនួនច្រើនជាងពេលណាណាទាំងអស់ក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកបានផ្សព្វផ្សាយនៅបញ្ជីអនុម័តដោយសភាមួយដែលមានរាយឈ្មោះអ្នកនយោបាយអ្នកជំនួយរុស្ស៊ីដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលរបស់លោកប្រធានាធិបតី Vladimir Putin បញ្ជីឈ្មោះបុគ្គលជាង200នាក់នេះមិនមានបញ្ជាក់អំពីការដាក់ទណ្ឌកម្មថ្មីណាមួយនោះទេទោះបីជាបុគ្គលនេះមួយចំនួននៅជាប់ទណ្ឌកម្មដែលសហរដ្ឋអាមេរិកដាក់ការពីលើកមុនក៏ដោយកាលពីខែសីហាឆ្នាំមុនប្រធានាធិបតីអាមេរិកលោក Donald Trump
បានចុះហត្ថលេខាទាំងស្ទាក់ស្ទើរលើច្បាប់មួយដែលត្រូវបានអនុម័តស្ទើរតែជាឯកច្ឆន្ទដោយសភាច្បាប់នោះមានគោលបំណងដាក់ទណ្ឌកម្មលើរុស្ស៊ីសម្រាប់ការជ្រៀតជ្រែករបស់ប្រទេសនេះនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016លោកត្រាំបានបញ្ជាក់នៅពេលនោះថាច្បាប់នេះរំលោភទៅលើអំណាចនីតិប្រតិបត្តិមិនបានផ្ដល់ផលប្រយោជន៍ដល់ក្រុមហ៊ុនអាមេរិកនិងបានធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់សម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងទ្វីបអឺរ៉ុបច្បាប់នេះទុកពេល180ថ្ងៃឲ្យរដ្ឋាភិបាលលោកត្រាំបង្កើតបញ្ជីឈ្មោះបុគ្គលរុស្ស៊ីដែលក្នុងនោះមានទាំងនាយករដ្ឋមន្ត្រីរុស្ស៊ីលោក Dmitry Medvedev រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោក Sergey Lavrov និងមន្ត្រីកម្ពុជាក្នុងទីភ្នាក់ងារចារកម្មរុស្ស៊ីផងដែរអ្នកនាំពាក្យរដ្ឋាភិបាលរុស្ស៊ីលោក Dmitry Peskov ដែលស្ថិតនៅក្នុងបញ្ជីនោះដែរបានហៅវិធានការរបស់សហរដ្ឋអាមេរិកថាជាវិធានការដែលមិនមានដែលមានពីមុនមកនិងបាននិយាយថាសហរដ្ឋអាមេរិកចាត់ទុកមនុស្សគ្រប់គ្នាថាជាសត្រូវរបស់ខ្លួនលោកបានបន្ថែមទៀតថារដ្ឋាភិបាលរុស្ស៊ីនឹងចំណាយពេលដើម្បីវិភាគទៅលើបញ្ជីឈ្មោះនេះអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ពួកអ្នករត់ចោលជួរកូរ៉េខាងជើងដែលរត់គេចខ្លួនចេញពីប្រទេសកូរ៉េក្រនិងមានការសង្កត់សង្កិនរបស់ពួកគេបានសម្ដែងកង្វល់ថាគណៈប្រតិភូកីឡាអូឡាំពិកកូរ៉េខាងជើងដែលមានរូបមជុលកងតបនៃនារីស្អាតស្អាតភាសាអង់គ្លេសហៅថា Army of Beauties នឹងមិនបានផលល្អខាងការឃោសនាទេក៏ប៉ុន្តែពួកគេនៅតែមានសង្កេតថាកិច្ចសហប្រតិបត្តិការអន្តរកូរ៉េអាចបង្កើតឱ្យមានឱកាសមួយសម្រាប់ការជឿនលឿនដោយសន្តិវិធីក្រុមនារីលើកទឹកចិត្តមានសមាជិក230នាក់ដែលជាញឹកញយត្រូវហៅថាកងទ័ពនៃនារីស្អាតស្អាតស្ថិតក្នុងចំណោមគណៈប្រតិភូកីឡាអូឡាំពិកកូរ៉េខាងជើងដែលគ្រោងទៅទស្សនាប្រទេសកូរ៉េខាងត្បូងនៅពេលប្រកួតកីឡាអូឡាំពិករដូវធ្លាក់ទឹកកកនៅភ្យុងឆាំងនៅក្នុងខែកុម្ភៈខាងមុខនេះក្រុមនារីលើកទឹកចិត្តជានារីស្អាតស្អាតមានកម្ពស់លើសពី160សង់ទីម៉ែត្រដែលត្រូវជ្រើសរើសពីសកលវិទ្យាល័យល្បីៗរបស់ប្រទេសហើយគ្មានញាតិសន្តាននៅរស់ឯប្រទេសក្រៅទីអតីតនារីលើកទឹកចិត្តដែលល្បីឈ្មោះបំផុតប្រហែលជាអ្នកស្រីរីសុលជូភរិយារបស់មេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុននៅពេលមានអាយុ16ឆ្នាំអ្នកស្រីបានចូលរួមក្នុងការប្រកួតកីឡាអត្ថពលិកអាស៊ីឆ្នាំ2005នៅក្នុងប្រទេសកូរ៉េខាងត្បូងភាពតានតឹងរវាងប្រទេសទួរគីនិងសហរដ្ឋអាមេរិកបានកើនឡើងមួយផ្នែកដោយសារតែការគ្រប់គ្រងរបស់រដ្ឋាភិបាលអាមេរិកចំពោះពួកយុទ្ធជនខឺតនៅក្នុងប្រទេសសេរីអ្នកវិភាគនានាបានប្រមាណថាការមិនទុកចិត្តគ្នារវាងសម្ព័ន្ធមិត្តនៃអង្គការអូតង់គឺជាកត្តាសំខាន់នៅពីក្រោយការកើនឡើងនៃភាពតានតឹងនេះនិងនៅតែជាឧបសគ្គចម្បងសម្រាប់ការដោះស្រាយភាពតានតឹងនេះស្របពេលដែលកងកម្លាំងដែលដឹកនាំដោយរដ្ឋាភិបាលទួរគីនៅតែបន្តធ្វើការវាយប្រហារចូលទៅក្នុងក្រុងអាហ្វ្រិនក្នុងប្រទេសសេរីរដ្ឋាភិបាលទួរគីកំពុងទាមទារឲ្យរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនដកកងទ័ពដែលដាក់ពង្រាយជាមួយនឹងក្រុម YPG នៅក្នុងទីក្រុងមែនប៊ីសនៃប្រទេសសេរីដែលជាទិសដៅបន្ទាប់របស់រដ្ឋាភិបាលទួរគីពួកសកម្មប្រយុទ្ធ YPG នេះគឺជាសម្ព័ន្ធមិត្តដ៏សំខាន់មួយរបស់សហរដ្ឋអាមេរិកក្នុងការធ្វើសង្គ្រាមប្រឆាំងនឹងក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមប៉ុន្តែពួកនេះត្រូវបានរដ្ឋាភិបាលទួរគីចាត់ទុកថាជាភេរវជនដោយរដ្ឋាភិបាលទួរគីបានចោទប្រកាន់ពួកនេះថាមានការពាក់ព័ន្ធជាមួយនឹងការបះបោររបស់ពួកខឺតនៅក្នុងប្រទេសទួរគីរដ្ឋមន្ត្រីប្រទេសទួរគី២រូបបានចោទប្រកាន់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនថាស្ថិតនៅពីក្រោយការប៉ុនប៉ងធ្វើរដ្ឋប្រហារឆ្នាំ2016ដែលជាការចោទប្រកាន់មួយត្រូវបានគ្រប់គ្រងកាលពីសប្តាហ៍មុនដោយលោក G Git Bulut ដែលជាទីប្រឹក្សាជាន់ខ្ពស់មួយរូបរបស់ប្រធាននាយកដ្ឋានទួរគីលោករ៉េជីប តាយីប អឺដូកាន រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានបដិសេធម្ដងហើយម្ដងទៀតថាខ្លួនគ្មានបកការពាក់ព័ន្ធក្នុងរឿងនេះទេប៉ុន្តែអ្នកវិភាគនានាថាទស្សនៈដែលទួរគីគិតថាសហរដ្ឋអាមេរិកមានការពាក់ព័ន្ធក្នុងរឿងនេះគឺនៅតែជារបបមួយដែលប៉ះពាល់ដល់ទំនាក់ទំនងរវាងប្រទេសទាំងពីរប្រធាននាយកដ្ឋានសហរដ្ឋអាមេរិក Donald Trump បដិញ្ញាថានឹងកម្ចាត់ពួកតាលីបាន ដោយនិយាយថាសហរដ្ឋអាមេរិកនឹងមិននិយាយជាមួយពួកអ៊ីស្លាមជ្រុលនិយមនេះទេនៅមុនការប្រជុំបិទទ្វារមួយជាមួយគណៈប្រតិភូមួយនៃពួកឯកអគ្គរដ្ឋទូតក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រធាននាយកដ្ឋានត្រឹមបានចង្អុលបង្ហាញ
អំពីអំពើឃោឃៅដែលពួកតាលីបានបានប្រព្រឹត្តនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានអង្គការសង្គមស៊ីវិលជាង30អំពីមនីលឲ្យទម្លាក់បទចោទប្រកាន់លើមន្ត្រីអង្គការសំខាន់3រូបដែលជួយបន្សពលោកកែមលីតុលាការកំពូលមិនអនុញ្ញាតឲ្យអ្នកផលិតភាពយន្តឯកសារសញ្ជាតិអូស្ត្រាលីបាននៅក្រៅឃុំប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំត្រូវគេរំពឹងនឹងថ្លែងពីសេដ្ឋកិច្ចដ៏ខ្លាំងក្លានៅក្នុងសន្ទរកថាទៅកាន់សភាលើកដំបូងរបស់លោកហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយមានសក្តីរីកាពីការបង្កើនទំនាក់ទំនងរវាងកូរ៉េទាំងពីរអាចប៉ះពាល់ដល់សម្ព័ន្ធភាពរបស់កូរ៉េខាងត្បូងជាមួយនឹងសហរដ្ឋអាមេរិកហើយនឹងសក្តីរីកាពីការប្រុងប្រយ័ត្នចំពោះការកើនឡើងនៃក្រុមជលនិយមអ៊ីស្លាមនៅក្នុងទ្វីបអាហ្វ្រិកអស់លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington នៅថ្ងៃអង្គារនេះអង្គការសង្គមស៊ីវិលជាង30បានចេញសេចក្តីថ្លែងការណ៍មួយដោយបានអំពាវនាវឲ្យមានការទម្លាក់ចោលបទចោទលើអតីតគណៈកម្មការបុណ្យសពលោកកែមលីចំនួន3រូបដែលសាលាដំបងរាជធានីភ្នំពេញបានចោទប្រកាន់ការពីពាក់កណ្ដាលខែមករាពីបទរំលោភលើទំនុកចិត្តមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលលើកឡើងថាការលើកឡើងរបស់អង្គការសង្គមស៊ីវិលទាំងនេះគឺជាការតស៊ូមតិដែលមិនស្របតាមនីតិរដ្ឋកញ្ញាកាន់វិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសហគមន៍និងអង្គការសង្គមស៊ីវិលជាង30អំពាវនាវឲ្យមានការទម្លាក់បទចោទលើមន្ត្រីអង្គការសង្គមស៊ីវិលសំខាន់3រូបដែលរងការចោទប្រកាន់ថាបានកាប់កេងលុយពីបុណ្យសពលោកបណ្ឌិតកែមលីនឹងថាការចោតប្រកាន់របស់តុលាការបានបង្ហាញពីការគំរាមកំហែងដើម្បីបំបិទសម្លេងសង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាអតីតគណៈកម្មការបុណ្យសពលោកកែមលីទាំង3រូបដែលរងបណ្ដឹងរបស់អ្នកនយោបាយពេជ្រស្រស់ថាបានកាប់កេងប្រាក់ពីបុណ្យសពលោកកែមលីរួមមានលោកប៉ាងួនទៀងនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសហៅកាត់ថា CCIM និងលោកមឿនតុលានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សព្រមទាំងប្រតិជនបុតប៊ុនតេងស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យអ្នកទាំង3ត្រូវបានព្រះអញ្ញារងអមតុលាការភ្នំពេញកាលពី2សប្ដាហ៍មុនចោទប្រកាន់ពីបទរំលោភលើទំនុកចិត្តដែលបទល្មើសនេះអាចប្រឈមនឹងការជាប់ពន្ធនាគារពី6ខែទៅ3ឆ្នាំសេចក្តីថ្លែងការណ៍រួមចេញនៅថ្ងៃទី30ខែមករានេះឲ្យដឹងថាអង្គការសហគមន៍ចំនួន35ដែលធ្វើការពាក់ព័ន្ធនឹងសិទ្ធិនិងការអភិវឌ្ឍបានអំពាវនាវឲ្យទម្លាក់ចោលបទចោទចំពោះថ្នាក់ដឹកនាំអង្គការមិនមែនរដ្ឋាភិបាលនឹងបញ្ឈប់ការយាយីដែលបន្តកើតមានលើអង្គការសង្គមស៊ីវិលសេចក្តីថ្លែងការណ៍នោះបន្តថាការចោទប្រកាន់របស់តុលាការគឺជាការចោទប្រកាន់ដែលគ្មានមូលដ្ឋាននិងផ្អែកតែទៅលើភស្តុតាងក្នុងបណ្ដឹងរបស់លោកពេជ្រស្រស់ដែលជាប្រធានគណៈបកយុវជនកម្ពុជាតែប៉ុណ្ណោះក្រុមអង្គការសហគមន៍ទាំងនោះបានបន្ថែមក្នុងសេចក្តីថ្លែងការណ៍រួមក្នុងន័យដើមថាយើងខ្ញុំអំពាវនាវដល់អាជ្ញាធរកម្ពុជាឲ្យបញ្ឈប់ជាបន្ទាន់នូវការធ្វើទុកបុកម្នេញលើអង្គការសង្គមស៊ីវិលអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនដល់កំពុងធ្វើការដោយស្របច្បាប់និងការងារដែលផ្ដល់អត្ថប្រយោជន៍យ៉ាងសំខាន់ដល់ការអភិវឌ្ឍប្រកបដោយចីរភាពរបស់កម្ពុជាយើងខ្ញុំស្នើឲ្យរដ្ឋាភិបាលកម្ពុជាគោរពប្រតិធម្មនុញ្ញកម្ពុជានិងច្បាប់សិទ្ធិមនុស្សអន្តរជាតិនិងដើម្បីឲ្យសង្គមស៊ីវិលអាចដំណើរការទៅមុខដោយគ្មានការរឹតបន្តឹងនិងយាយីលោកសង្សានករណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាចហុកប្រាប់ VOA ថាការចេញសេចក្តីថ្លែងការណ៍រួមរបស់អង្គការសង្គមស៊ីវិលនៅព្រឹកនេះគឺចង់បង្ហាញឲ្យប្រជាពលរដ្ឋបានដឹងពីការមិនពេញចិត្តរបស់សង្គមស៊ីវិលពាក់ព័ន្ធនឹងការចោទប្រកាន់របស់តុលាការទាំងមិនសមហេតុផលទៅលើមេដឹកនាំសង្គមស៊ីវិលដែលធ្វើកិច្ចការមនុស្សធម៌លោកបន្ថែមដោយរំពឹងថារដ្ឋាភិបាលនឹងពិនិត្យលើការអនុវត្តរបស់តុលាការដើម្បីស្ដារប្រព័ន្ធយុត្តិធម៌នៅកម្ពុជាបើសិនជាប្រមុខរដ្ឋាភិបាលលោកចង់ស្ដារនៅប្រព័ន្ធយុត្តិធម៌សង្គមកម្ពុជាយើងហើយចង់ឲ្យពលរដ្ឋក៏ដូចជាអង្គការសង្គមស៊ីវិលនិងសាធារណជនមានជំនឿទៅលើប្រព័ន្ធតុលាការនេះគួរតែរដ្ឋាភិបាលពិនិត្យនិងធ្វើការអន្តរាគមន៍ទៅតាមនីតិវិធីទៅថាបានពាក់ព័ន្ធដែលអាចជួយស្ដារនៅចំនួននេះពីព្រោះយើងទាំងអស់គ្នាដឹងហើយថាចំនួនទៅលើប្រព័ន្ធយុតិធម៌នៅកម្ពុជានេះត្រូវបានគេមើលឃើញហើយថាវាបាត់ទំនុកចិត្តពីសាធារណជនមែនទែនចំពោះការអនុវត្តនេះពេលកន្លងមកហ្នឹងបាទអ
តីតគណៈកម្មការបនសពលោកបណ្ឌិតកែមលែងទាំង3រូបដែលកំពុងស្ថិតនៅក្រៅប្រទេសបានច្រានចោលការចោទប្រកាន់របស់តុលាការដោយអះអាងថាពួកគេគ្រាន់តែជួយរៀបចំកម្មវិធីបនមិនមានពាក់ព័ន្ធនឹងបច្ច័យបននោះទេពួកគេបន្ថែមថាមូលនិធិដែលជាបច្ច័យបនសពទាំងនោះត្រូវបានគ្រប់គ្រងដោយសាច់ញាតិរបស់លោកកែមលែងលោកប៉ាងួនទៀងនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលកំពុងស្ថិតនៅសហរដ្ឋអាមេរិកប្រាប់ VOA តាមរយៈសារក្នុងបណ្ដាញសង្គម Facebook នារសៀលថ្ងៃអង្គារនេះថាការចោទប្រកាន់របស់តុលាការមានចរិតនយោបាយនិងថាជាការចោទដើម្បីបង្ក្រាបសកម្មជនសិទ្ធិមនុស្សនិងថាជាការសងសឹកចំពោះសកម្មភាពរបស់អតីតគណៈកម្មការបុណ្យដាល់សកម្មក្នុងការធ្វើបុណ្យលោកបណ្ឌិតកែមលី VOA មិនអាចតកតងសំខាន់អធិប្បាយពីលោកលីសុផានណាអ្នកនាំពាក្យសាលាដំបូងរាជធានីភ្នំពេញបានទេរហូតដល់ល្ងាចថ្ងៃអង្គារនេះលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីថ្លែងថាការលើកឡើងរបស់អង្គការសង្គមស៊ីវិលទាំងនោះគឺជាការតស៊ូមតិដែលមិនស្របតាមនីតិរដ្ឋនិងថារដ្ឋាភិបាលមិនមានសិទ្ធិណាមួយដើម្បីលូកដៃលើការសម្រេចរបស់តុលាការនោះទេយើងដឹងថាការងារនេះជាការងាររបស់តុលាការមិនមានការតស៊ូមតិណាមួយដែលអាចមានឥទ្ធិពលជះទៅលើដំណើរការរបស់តុលាការនោះទេហើយយើងដឹងថាស្រុកយើងកំពុងតែបំរិននីតិរដ្ឋហើយអង្គការទាំងនោះគួរកំពើពាក្យរឿងជួបបាយជឿនជាជាងបើមានការចាត់ប្រកាន់យើងគួរតែស្វែងរកមេធាវីល្អដើម្បីតតតាំងតាមអង្គហេតុនិងអង្គច្បាប់ជាជាងយកកាត់នៃនេះជាកាត់នៃជាជួបបាយលោកកែមលីអ្នកវិភាគសង្គមដ៏ល្បីល្បាញត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់ទាំងកណ្ដាលថ្ងៃនៅកណ្ដាលរាជធានីភ្នំពេញកាលពីខែកក្កដាឆ្នាំ2016មុនការដង្ហែសពលោកកែមលីទៅកាន់ផ្ទះកំណើតរបស់លោកក្នុងខេត្តតាកែវគណៈកម្មការរៀបចំបុណ្យសពត្រូវបានបង្កើតឡើងដើម្បីរៀបចំបុណ្យសពរបស់លោកកែមលីឲ្យបានអធិកអធមក្នុងវត្តមួយនៅត្រៃមកខាងរាជធានីភ្នំពេញប៉ុន្មានខែក្រោយមកគ្រួសាររបស់លោកកែមលីបានប្រពខួបបុណ្យសពនៃការស្លាប់របស់លោកនៅឯស្រុកកំណើតក្នុងខេត្តតាកែវនិងមានព័ត៌មានថាមានការបាត់បច្ច័យបុណ្យដែលរៀបចំដោយអតីតគណៈកម្មការបុណ្យប៉ុន្តែលោកស្រីបូរចនាភរិយារបស់លោកកែមលីបានបញ្ជាក់តាមប្រព័ន្ធផ្សព្វផ្សាយក្នុងពេលកន្លងមកថាពុំមានការបាត់ដោយបច្ច័យបុណ្យដោយការចោតប្រកាន់នោះទេរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA បានប្រកាសសេចក្តីសម្រេចយ៉ាងឆាប់រហ័សដោយមិនអនុញ្ញាតឲ្យអ្នកផលិតភាពយន្តឯកសាររូបនេះបានឋិតនៅក្រៅឃុំឃាំងនោះទេតំណាងគ្រួសារជនជាប់ចោតលោក James Rickardson បានសម្ដែងការខកចិត្តម្ដងទៀតចំពោះការច្រានចោលសំណើនៅក្រៅឃុំនេះតែក៏នៅមានក្តីសង្ឃឹមថានឹងមាននីតិវិធីប្រកបដោយតម្លាភាពមួយសម្រាប់បញ្ចប់ក្តីក្តាមនេះលោកហុលរដ្ឋសម័យនៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅតុលាការកំពូលនៅព្រឹកថ្ងៃអង្គារនេះបានសម្រេចមិនអនុញ្ញាតឲ្យអ្នកផលិតភាពយន្តឯកសារសញ្ជាតិអូស្ត្រាលីឈ្មោះ James Rickardson ឲ្យស្ថិតនៅក្រៅឃុំដោយសំអាងថាសាលាដំបូងរាជធានីភ្នំពេញបានតតបញ្ចប់កិច្ចស៊ើបសួរទៅលើជនជាប់ចោទរូបនេះក្នុងសំណុំរឿងចារកម្មនេះបើយោងតាមការបញ្ជាក់របស់ចៅក្រមតុលាការកំពូលនៅក្នុងការប្រកាសសេចក្តីសម្រេចរបស់តុលាការកំពូលនៅថ្ងៃទី30ខែមករាឆ្នាំ2018នេះលោក Rick Ketsan ខកខានមិនបានស្ដាប់ការប្រកាសសេចក្តីសម្រេចនោះទេដោយសារលោកត្រូវគេឃើញថាបានមកដល់ក្នុងតុលាការបន្ទាប់ពីតុលាការបានប្រកាសសេចក្តីសម្រេចរួចទៅហើយលោកត្រូវបានឆ្មាំគុកនាំមកដល់តុលាការប្រមាណជាជាង30នាទីក្រោយការប្រកាសសេចក្តីសម្រេចរបស់តុលាការលោកសឹងបញ្ញវុឌ្ឍប្រធានអង្គប្រឹក្សាជំនុំជម្រះបានប្រើពេល720នាទីប្រកាសសេចក្តីសម្រេចចិត្តក្នុងករណីប្រមត្តនផ្សេងផ្សេងគ្នាចំនួន5មុនឈានដល់ការប្រកាសសាលដីកាលើការស្នើសុំនៅក្រៅឃុំរបស់លោក Rick Ketsan លោកចៅក្រមសឹងបញ្ញវុឌ្ឍបានប្រកាសតម្កល់ទុកសេចក្តីសម្រេចរបស់សាលាឧទ្ធរដែលមិនអនុញ្ញាតឲ្យលោក Rick Ketsan បានឋិតនៅក្រៅឃុំលោកបានប្រកាសនៅក្នុងសាលសវនាការដែលមានអ្នកចូលរួមស្ដាប់ភាគច្រើនជាក្រុមអ្នកកសែតតាមនៃដើមយ៉ាងដូចនេះសាលាឧទ្ធរមិនដោះលែងជាការត្រឹមត្រូវខណៈដែលសាលាដំបងរាជធានីភ្នំពេញកំពុងស៊ើបអង្កេតលោក James Rick Ketsan វ័យ68ឆ្នាំត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនក្រោមបទចោទថាបានប្រព្រឹត្តអំពើចារកម្មបន្ទាប់ពីលោកត្រូវបានចាប់ខ្លួននៅតាមមាត់ទន្លេនៃក្រុងភ្នំពេញមួយថ្ងៃមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលត្រូវបានរៀបចំឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ការឃុំខ្លួននិងការចាប់ខ្លួនរបស់លោក Rick Ketsan បានធ្វើឡើងក្រោយអ្នកផលិតកុនឯកសារជនជាតិអូស្ត្រាលីរូបនេះបានប្រើម៉ាស៊ីនដ្រូនថតយក
រូបភាពការប្រមូលផ្ដុំរបស់ក្រុមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលបានហែពីវត្តចាស់កាត់តាមស្ពានមិត្តភាពកម្ពុជាចិនមកចំកណ្ដាលរាជធានីភ្នំពេញកាលពីថ្ងៃទី2មិថុនាឆ្នាំ2017អ្នកស្រីពឹងយុហៀបមេធាវីការពីក្តីឲ្យលោក James Richardson សូមមិនធ្វើការអធិប្បាយក្រោយសវនាការនៅតុលាការកំពូលអ្នកស្រី Alexandra Kenneth ដែលជាមិត្តស្រីកូនប្រុសរបស់លោក Richardson បានសម្ដែងការខកចិត្តសារជាថ្មីចំពោះការដែលតុលាការមិនអនុញ្ញាតឲ្យលោក Richardson បានឋិតនៅក្រៅឃុំទោះបីជាយ៉ាងណាក៏ដោយអ្នកស្រីបានប្រាប់ក្រុមអ្នកកសែតនៅក្រៅតុលាការកំពូលថាដំណើរការកាត់ក្តីប្រកបដោយដំណាភាពនិងនីតិវិធីច្បាប់ត្រឹមត្រូវនឹងអាចកើតមានចំពោះលោក Richardson The Richardson family have asked me to say that they're obviously very very disappointed by គ្រួសារលោក Richardson បានសុំឲ្យខ្ញុំនិយាយថាពួកគេពិតជាមានការអាក់អន់ចិត្តយ៉ាងខ្លាំងចំពោះលទ្ធផលនៃការកាត់សេចក្តីថ្ងៃនេះហើយជាពិសេសនោះគឺសាលក្រមដែលបានច្រានចោលសំណើសុំនៅក្រៅឃុំបានធ្វើឡើងដោយកំបាំងមុខអ្នកស្រីបានថ្លែងបន្តថាប៉ុន្តែយើងពិតជាសង្ឃឹមថាយើងអាចឃើញរឿងក្តីនេះនឹងដំណើរការទៅមុខប្រកបដោយដំណាភាពហើយបញ្ចប់ក្តីនេះបានចាប់រហ័សតាមដែលអាចធ្វើទៅបានស្ថានទូតអូស្ត្រាលីប្រចាំប្រទេសកម្ពុជាមិនបានឆ្លើយតបទៅនឹងសំណួររបស់ VOA តាមសារអេឡិចត្រូនិកអ៊ីមែលពាក់ព័ន្ធនឹងសេចក្តីសម្រេចរបស់តុលាការកំពូលនៅថ្ងៃអង្គារនេះតែមន្ត្រីអ្នកនាំពាក្យនៃក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីបានបញ្ជាក់ថាក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីបានបន្តផ្តល់សេវាកុងស៊ុលដល់លោក Richardson រឿងក្តីរបស់លោក Richardson កំពុងទាញចំណាប់អារម្មណ៍ពីមហាជននៅប្រទេសអូស្ត្រាលីពោលគឺសម្ពាធទៅលើរដ្ឋាភិបាលអូស្ត្រាលីឲ្យខ្នះខ្នែងការពីលោក Richardson បានកើនឡើងនៅក្នុងប្រទេសអូស្ត្រាលីជាទីដែលអ្នកកសែតម្នាក់ឈ្មោះ Peter Grace ត្រូវបានដោះលែងពីការឃុំឃាំងនៅក្នុងប្រទេសអេស៊ីបកាលពីឆ្នាំ2014បន្ទាប់ពីមានកិច្ចអន្តរាគមន៍ពីអ្នកស្រី Julie Bishop រដ្ឋមន្ត្រីក្រសួងការបរទេសអូស្ត្រាលីលោក Peter Crest បានផ្ដល់ការគាំទ្រដល់លោក Richardson ដោយលោកបានបង្ហោះសារលើគណនី Twitter របស់លោកតាមន័យដើមកាលពីចុងខែធ្នូថាសូមជួយធ្វើឲ្យមានសេរីភាពដល់អ្នកកសែតម្នាក់ផ្សេងទៀតនៅក្នុងពន្ធនាគារក្រោមបទចោទពាក់ព័ន្ធនឹងសន្តិសុខជាតិគ្មានភស្តុតាងណាមួយដែលបានបង្ហាញថាលោក James Richardson នៅប្រទេសកម្ពុជាមានទោសចំពោះអ្វីមួយដែលលោកបានធ្វើក្រៅតែពីការយកចិត្តទុកដាក់លើកិច្ចការលោកនោះទេឆ្លើយតបនឹងព័ត៌មានអំពីការលើកពេលសេចក្តីសម្រេចតុលាការកន្លងមកនេះលោក Peter Crest បានសរសេរក្នុង Twitter ថាកម្ពុជាត្រូវតែដោះលែងលោក James Richardson ប្រសិនបើមិនមានភស្តុតាងលោក Peter Crest បានទទូចសុំឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម Twitter ដែលតាមរូបលោកធ្វើញាត់អំពាវនាវឲ្យមានការដោះលែងលោក Richardson ញាត់ដែលអង្វរករលោក Malcolm Turnbull នាយករដ្ឋមន្ត្រីប្រទេសអូស្ត្រាលីអ្នកស្រី Julie Bishop រដ្ឋមន្ត្រីក្រសួងការបរទេសនិងលោក Christian Porter រដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពឲ្យអន្តរាគមបានប្រមូលហត្ថលេខាចំនួនជាង 60,000 ហត្ថលេខាគិតមកត្រឹមចុងខែមករានេះលោក Richardson ត្រូវបានចោទប្រកាន់តាមខដែលមានចែងក្នុងក្រមព្រហ្មទណ្ឌកម្ពុជាដែលហាមឃាត់ការប្រមូលយកព័ត៌មានទៅឲ្យរដ្ឋបរទេសដែលមានសក្តានុពលធ្វើឲ្យខូចប្រយោជន៍ប្រទេសកម្ពុជាហើយអាចប្រឈមនឹងការជាប់ពន្ធនាគារពី5ទៅ10ឆ្នាំមិនទាន់មានភស្តុតាងជាដុំកំភួនសម្រាប់ការចោទប្រកាន់ប្រឆាំងនឹងលោក Richardson ដែលមិនត្រឹមតែជាបុគ្គលមានរូបត្រូវបានគេកោតសរសើរចំពោះការគ្រប់គ្រងរបស់លោកខាងមនុស្សធម៌ទៅលើគ្រួសារក្រីក្រនោះទេតែលោកថែមទាំងបានប្រមូលផ្ដុំសត្វត្រូវជាច្រើនតាមការដែលលោកបានធ្វើយុទ្ធនាការប្រឆាំងក្រុមអង្គការសង្គមស៊ីវិលដែលលោកចោទថាបានធ្វើការកេងប្រវ័ញ្ចលើជនក្រខ្សត់លោក Richardson បានជាប់ឃុំម្ដងអសន្នប្រមាណ7ខែមកហើយគិតចាប់តាំងពីការចាប់ឃុំខ្លួនលោកកាលពីខែមិថុនាឆ្នាំ2017រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ទីសហរដ្ឋអាមេរិក Donald Trump នឹងថ្លែងសន្ទរកថាលើកទី1ស្ដីពីស្ថានភាពរបស់សហព័ន្ធទៅកាន់សម័យសភារួមគ្នាមួយនៅថ្ងៃអង្គារនេះពួកសមាជិកសភានិងអ្នកមើលទូរទស្សន៍ទូទាំងពិភពលោករំពឹងថានឹងលើកអតិភិបរបស់ប្រធានាធិបតី Trump នៅក្នុងគោលនយោបាយក្នុងប្រទេសនិងបរទេសសម្រាប់ឆ្នាំ2018នេះលោកប្រធានាធិបតី Trump កំពុងស្វាស្វែងរកការគាំទ្ររបស់សាធារណជនបន្ទាប់ពីការកាន់អំណាចឆ្នាំទី1ដ៏ចម្រុងចម្រាសដែលបានឃើញជ័យជំនះលើការកាត់បន្ថយពន្ធដារក៏ប៉ុន្តែក៏រួមបញ្ចូលទាំងបញ្ហាចម្រុងចម្រាសជាច្រើនដែលបាននាំឲ្យមានអត្រាគាំទ្រទាបបំផុតនៅក្នុងប្រវត្តិសាស្ត្រនៅក្នុងការស្ទង់មតិសម្រាប់ប្រធានាធិបតីថ្មីលោកជីម៉ាឡូនអ្នកយកព័ត៌មានថ្នាក់ជាតិរបស់ VOA បានពិនិត្យមើលអំពីបញ្ហានេះពីរដ្ឋធានី Washington ហើយលោកភីសុភាដាប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅ
Mr. Speaker លោកប្រធានសភានេះគឺប្រធានាធិបតីអាមេរិកលោក Donald Trump ការថ្លែងសន្ទរកថារបស់ប្រធានាធិបតីអាមេរិកចំពោះសភានេះជាទម្លាប់នៃលទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកលោក Trump បានថ្លែងទៅកាន់កិច្ចប្រជុំរួមគ្នានៃសភាទាំងពីរថ្នាក់កាលពីឆ្នាំមុនប៉ុន្តែការថ្លែងនោះមិនត្រូវបានចាត់ទុកថាជាការថ្លែងទៅកាន់សភានោះទេដោយសារលោកទើបតែកាន់តំណែងបានប្រមាណសប្តាហ៍ប៉ុណ្ណោះ I am here tonight to deliver a message of unity and strength ខ្ញុំមកទីនេះយប់នេះដើម្បីថ្លែងសន្ទរកថាអំពីសាមគ្គីភាពនិងភាពរឹងមាំដែលវាជាសារមួយដែលចេញពីក្រអៅបេះដូងរបស់ខ្ញុំនៅឆ្នាំនេះលោក Trump ត្រូវគេរំពឹងថានឹងផ្តោតលើសេដ្ឋកិច្ចខ្លាំងក្លារបស់សហរដ្ឋអាមេរិក And I will say our country is doing really well our economy is perhaps the best it's ever been ខ្ញុំនឹងនិយាយថាប្រទេសយើងកំពុងដំណើរការល្អសេដ្ឋកិច្ចយើងឥឡូវនេះប្រហែលល្អជាងពេលណាទាំងអស់អ្នកអាចមើលពីកំណើនការងារកំណើនវិនិយោគពីបរទេសនិងអត្រាខ្ពស់គ្រប់ពេលនៃទីផ្សារភាគហ៊ុនសេដ្ឋកិច្ចកើនឡើងមិនបានជួយបង្កើនអត្រាគាំទ្រលោក Trump ជាសាធារណៈនោះទេគណៈបកប្រជាធិបតេយ្យត្អូញត្អែថាលោក Trump មិនច្បាស់អំពីអត្ថិភាពរបស់លោកមេដឹកនាំគណៈបកប្រជាធិបតេយ្យនៃព្រឹទ្ធសភាលោក Chuck Schumer ថា Our Republican leaders don't want to go ahead on their own ក្រុមមេដឹកនាំគណៈបកសាធារណរដ្ឋមិនចង់សម្រេចចិត្តខ្លួនឯងពួកគេខ្លាចលោក Trump ពួកគេចង់ដឹងថាលោក Trump នឹងធ្វើអ្វីប៉ុន្តែលោក Trump មិនប្រាប់ពួកគេឲ្យធ្វើអ្វីនោះទេដោយជាទូទៅប្រាប់ពួកគេឲ្យធ្វើដោយខ្លួនឯងប្រធានវិទ្យាស្ថាន Leadership Institute លោក Morton Blackwell ថាការថ្លែងសន្ទរកថានេះជាឱកាសឲ្យលោក Trump កសាងការគ្រប់គ្រងជាសាធារណៈ Confident things are going to turn around in terms of the poll ខ្ញុំជឿថាការគ្រប់គ្រងចំពោះគណៈបកសាធារណរដ្ឋនឹងកើនឡើងច្រើនជាងការគ្រប់គ្រងគណៈបកប្រជាធិបតេយ្យហើយប្រជាប្រិយភាពរបស់លោក Trump នឹងកើនឡើងលោក Jim Kessler នៃអង្គការ Third Way ថាលោក Trump ប្រឈមនឹងបញ្ហាបែកបាក់ក្នុងប្រទេស These speeches give youa bit of time to get you know reintroduce yourself to voters សន្ទរកថានេះជាឱកាសឲ្យលោកត្រាំណែនាំខ្លួនឡើងវិញសម្រាប់អ្នកបោះឆ្នោតប៉ុន្តែអ្នកបោះឆ្នោតជាច្រើនបានសម្រេចចិត្តរួចទៅហើយចំពោះរូបលោកការស៊ើបអង្កេតលើការជ្រៀតជ្រែករបស់រុស្ស៊ីក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016គឺជាបញ្ហាក្រោយឆាកនៃសន្ទរកថារបស់លោកត្រាំអ្នកវិភាគលោក John Chudek ថាការស៊ើបអង្កេតនេះគឺជាបញ្ហានៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិក្នុងឆ្នាំនេះ The Mueller investigation is a cloud that hangs over this administration's head ការស៊ើបអង្កេតលើករណីប្រទេសរុស្ស៊ីនេះគឺជាបញ្ហាវិលវល់ដែលប៉ះពាល់ជាបន្តដល់លោក Trump ហើយវាជាអ្វីដែលជាកញ្ចក់ឆ្លុះបញ្ចាំងដែលអ្នកបោះឆ្នោតនឹងវិតម្លៃចំពោះគណៈបក្សសាធារណរដ្ឋក្នុងឆ្នាំ2018នេះបន្ថែមទៅនឹងបញ្ហាសេដ្ឋកិច្ចពាណិជ្ជកម្មនិងអន្តរប្រវេសន៍លោកត្រាំត្រូវគេរំពឹងថានឹងថ្លែងពីការប្រជុំគោលនយោបាយការបរទេសមួយចំនួនដូចជាបញ្ហាកូរ៉េខាងជើងអ៊ីរ៉ង់និងអាហ្វហ្គានីស្ថានជាដើមពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំភីសុភាដា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះមានសក្តីរាយការណ៍ពីការបង្កើនទំនាក់ទំនងរវាងកូរ៉េទាំងពីរអាចប៉ះពាល់ដល់សម្ព័ន្ធភាពរបស់កូរ៉េខាងត្បូងជាមួយនឹងសហរដ្ឋអាមេរិកហើយនឹងសក្តីរាយការណ៍ពីការប្រុងប្រយ័ត្នចំពោះការកើនឡើងនៃក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនៅទ្វីបអាហ្វ្រិកតទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2ប្រធានាធិបតីត្រឹមនឹងពិភាក្សាអំពីសេដ្ឋកិច្ចអន្តរប្រវេសន៍និងពាណិជ្ជកម្មនៅក្នុងសន្ទរកថាអំពីស្ថានភាពសហព័ន្ធក្រសួងការបរទេសអាមេរិកថាយន្តហោះយោធារុស្ស៊ីហោះកាត់ពីមុខយន្តហោះយោធាអាមេរិកមួយគ្រឿងរដ្ឋបាលត្រឹមបន្តការបើកឲ្យពួកជនភៀសខ្លួនចូលមករស់នៅក្នុងសហរដ្ឋអាមេរិកអ្នកគាំទ្រគណៈបកប្រឆាំងក្នុងប្រទេសកេនយ៉ាប្រមូលផ្តុំគ្នាក្នុងពិធីស្បត់ចូលកាន់តំណែងជាប្រធានាធិបតីដែលធ្វើឡើងដោយលោករ៉េឡាអូឌីងកាតទៅនេះលោកឈឹមសមេតនិងលោកភីសុភាដាសូមជូនព័ត៌មានសំខាន់ៗលើកទី2សូមជើញបាទអរគុណគេរំពឹងថាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនឹងគូសបញ្ជាក់អំពីសេដ្ឋកិច្ចខ្លាំងនិងការអំពាវនាវឲ្យមានសកម្មភាពរវាងគណៈបកទាំងពីរស្ដីអំពីបញ្ហាអន្តរប្រវេសន៍នៅពេលដែលលោកថ្លែងសន្ទរកថាស្ដីអំពីស្ថានភាពសហព័ន្ធនៅយុបថ្ងៃអង្គារនេះសន្ទរកថាដែលផ្សាយទូទាំងប្រទេសតាមទូរទស្សន៍នៅចំពោះមុខការប្រជុំរួមគ្នានៃសភាសហរដ្ឋអាមេរិកមានឡើងមួយឆ្នាំក្រោយពីត្រឹមចូលកាន់តំណែងហើយមាននៅក្រោយរយៈពេល
ประมาณมวยสัปดาห์กล่าวปีเมนการต่อตั้งมาเตะคณีโรเบียนคณะปัตตังปีอัมพีทวิกาหนึ่งกุลอยู่ใบอัมพีกรมจุนอันตาวประเวมกรมได้บานโจมขนงสหรัฐอเมริกโดยโคชบับในปีเดปุกเกจิกบมาได้นอมอเมริกาบัตรทับิบาสะพอนมวยระยะปีลผู้มนตรีเซตวิเมียนบานเยธาประเทศเนธเปรย์ทรัมนึกปีเพศาอัมพีปัญหาการเงียเซตเกจกำนาตมรงปุ่นละหนึ่งการอัมพีเนื้ออยปุสมาชิกสภาอเมริกันกอมโตรดอพันกาเฮทารักชนะสมปองรบกวดได้มีประรบเลียนเลียนดอลลาร์กีกรเปิงอาถาประเทศเนเธอร์แลนด์อเมริกันรูปนี้ก็นึ่งนิยยอมปีปัญหาสันติสุขชีวิตเรามีรูปมาโจปัญหาอาวุธปารมานูหนึ่งสกรรมเพียบกำจุดมิสิลเพลาวรบปฏิกริยาจึงนึ่งอมปีสกเดตริกาอมินกุลโยบายเป็นกิจกรรมประกอบโดยเพียบยุติธรรมพอนแอตามประเพณีปุประชาธิปไตยมุ่งจำนวนก่อนหนึ่งทลายสันระกถาชลายต่อคล้ายๆกระรอยปีประเทศเนเธอร์แลนด์อเมริกันรูปนี้บรรจบสันระกถาระบาดโลกสหรัฐอเมริกบานบังฮันการโปรยบารอมอย่างคลั่งบรรทบปียนฮอโยเทียรุซีมวยเครื่องบานฮออย่างกรุธนะមកក្បែរយន្តហោះរបស់សារ៉ាត់អាមេរិកមួយគ្រឿងនៅក្នុងដែនអាកាសអន្តរជាតិនៅពីលើសមុទ្រខ្មៅកាលពីថ្ងៃច័ន្ទម្សិលមិញនេះបើតាមការបញ្ជាក់របស់ក្រសួងការពារជាតិសារ៉ាត់អាមេរិកហេតុការណ៍នេះបានកើតឡើងក្នុងអំឡុងពេលធ្វើសមយុទ្ធយោធារបស់រុស្ស៊ីមួយអ្នកនាំពាក្យក្រសួងការបរទេសសារ៉ាត់អាមេរិកលោកស្រី Heather Nauert បាននិយាយនៅក្នុងសេចក្តីប្រកាសមួយកាលពីល្ងាចថ្ងៃច័ន្ទម្សិលមិញថាយន្តហោះសារ៉ាត់អាមេរិកធ្វើដំណើរស្របតាមច្បាប់អន្តរជាតិចំណែកឯយន្តហោះយោធារុស្ស៊ីវិញបានរំលោភយ៉ាងជាក់ស្ដែងទៅលើកិច្ចព្រមព្រៀងដែលមានស្រាប់និងទៅលើច្បាប់អន្តរជាតិបើយន្តតាមកងកម្លាំងទាហានជើងទឹកសហរដ្ឋអាមេរិកនៅទ្វីបអឺរ៉ុបយន្តហោះយោធារុស្ស៊ី SU-27 បានហោះមកកាត់ពីមុខយន្តហោះសហរដ្ឋអាមេរិក EP-3 ក្នុងចម្ងាយតែ1ម៉ែត្រកន្លះតែប៉ុណ្ណោះគេនៅមិនទាន់ឃើញមានការឆ្លើយតបណាមួយពីរដ្ឋាភិបាលរុស្ស៊ីនៅឡើយទេក្រសួងការបរទេសសហរដ្ឋអាមេរិកបានស្នើឲ្យរុស្ស៊ីបញ្ឈប់នូវសកម្មភាពគ្រោះថ្នាក់បែបនេះដែលអាចបង្កើតគ្រោះថ្នាក់ដល់ការបុកជនហោះនៅពីលើអាកាសបានរដ្ឋបាលត្រឹមបានបន្តការបើកឲ្យពួកជនភៀសខ្លួនចូលមកក្នុងសហរដ្ឋអាមេរិកដោយពិនិត្យពិច័យខ្លាំងជាងមុនអំពីសាវតាពួកអ្នកដាក់ពាក្យសុំមករស់នៅក្នុងមកពីប្រទេស11ដែលមានការប្រថុយប្រថានខ្លាំងពួកមន្ត្រីបានប្រកាសមិនព្រមប្រាប់ឈ្មោះពួកប្រទេសមានការប្រថុយប្រថានខ្លាំងទាំងនេះទេនៅក្នុងការនិយាយប្រាប់ពួកអ្នកកសាតកាលពីថ្ងៃច័ន្ទអំពីការកែប្រែទាំងនេះក៏ប៉ុន្តែមានសេចក្តីរាយការណ៍ច្រើនថាប្រទេសទាំងនេះគឺប្រទេសអេស៊ីបអ៊ីរ៉ង់អ៊ីរ៉ាក់លីប៊ីម៉ាលីប្រទេសកូរ៉េខាងជើងសូម៉ាលីស៊ូដង់ខាងត្បូងស៊ូដង់សេរីនិងប្រទេសយេម៉ែនមន្ត្រីម្នាក់បាននិយាយថាការខុសផ្លាច់មួយគឺការធ្វើសម្ភារស៊ីជម្រើសម្រាប់ពួកជនភៀសខ្លួនមកពីប្រទេសទាំងនោះប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននានានៅក្នុងប្រទេសកេនយ៉ាត្រូវបានបង្ខំឲ្យបញ្ឈប់ការផ្សាយស្របពេលដែលអ្នកគាំទ្រមេដឹកនាំគណបកប្រឆាំងលោករ៉េឡាអូឌីងហ្កាបានប្រមូលផ្ដុំគ្នានៅឧទ្យានណៃរ៉ូប៊ីនៅថ្ងៃអង្គារនេះនៅក្នុងពិធីមួយដែលពួកគេចាត់ទុកថាជាការស្បត់ចូលកាន់តំណែងជាប្រធានាធិបតីរបស់លោករ៉េឡាអូឌីងហ្កាក្រោយពីប្រទេសកេនយ៉ាបានជាប់គាំងនៅក្នុងភាពវឹកវរនយោបាយអស់រយៈពេល5ខែកន្លងមកនេះលោកអូឌីងហ្កាបានអះអាងថាមានភាពមិនប្រក្រតីនៅក្នុងការបោះឆ្នោតកើតឡើងដែលភាពមិនប្រក្រតីនេះកើតចេញពីជ័យជំនះរបស់ប្រធានាធិបតីកេនយ៉ាលោកអ៊ូហ៊ូរូកេនយ៉ាតានៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីខែសីហាឆ្នាំមុនដែលការបោះឆ្នោតនេះត្រូវបានតុលាការកំពូលកេនយ៉ាប្រកាសថាគ្មានសុពលភាពលោកអូឌីងហ្កានិងអ្នកគាំទ្រលោកបានធ្វើពហិការមិនចូលរួមនៅក្នុងការបោះឆ្នោតឡើងវិញដែលបានធ្វើឡើងកាលពីថ្ងៃទី26ខែតុលាឆ្នាំមុនដោយលើកឡើងថាការបោះឆ្នោតនេះធ្វើឡើងដោយមិនយុត្តិធម៌ដោយសារតែហេតុដូច្នេះហើយបានជាលោកអ៊ូហ៊ូរូកេនយ៉ាតាបានឈ្នះការបោះឆ្នោតនេះយ៉ាងងាយស្រួលដោយទទួលបានសម្លេងគាំទ្រចំនួន 98% និងបានស្បត់ចូលកាន់តំណែងនៅក្នុងខែវិច្ឆិកាឆ្នាំមុនរដ្ឋមន្ត្រីក្រសួងយុត្តិធម៌កេនយ៉ាលោកគីធូមួយហ្គៃបានប្រមាណថាសកម្មភាពរៀបចំការស្បត់ចូលកាន់តំណែងជាប្រធានាធិបតីណាមួយរបស់លោកអូឌីងហ្កាអាចចាត់ទុកថាជាអំពើក្បត់ជាតិដែលជាអំពើមួយកាត់ទោសដោយការប្រហារជីវិត
រដ្ឋាភិបាលនៃប្រទេសថៃដឹកនាំដោយពួកយោធាកំពុងប្រឈមមុខនឹងការរិះគន់ខ្លាំងឡើងអំពីការដែលរដ្ឋាភិបាលនេះបានពន្យារពេលការបោះឆ្នោតទូទៅដើម្បីដាក់ប្រទេសនេះឲ្យវិលត្រឡប់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកជនស៊ីវិលវិញក្រុមប្រឹក្សាយោធាដែលគេស្គាល់ថាក្រុមប្រឹក្សាជាតិសម្រាប់សន្តិភាពនិងរបៀបរៀបរយហៅកាត់ថា NCPO ដែលបានកាត់ចូលកាន់អំណាចចាប់តាំងពីខែឧសភាឆ្នាំ2014បានបង្កើតផែនទីបង្ហាញផ្លូវមួយខាងនយោបាយសម្រាប់ឲ្យមានការបោះឆ្នោតដែលជាដំបូងឡើយបានកំណត់ថានឹងធ្វើកាលពីឆ្នាំ2016លោកនាយករដ្ឋមន្ត្រីថៃលោកឧត្តមសេនីយ៍ប្រយុទ្ធចន្ទអូឆាបានកំណត់យកខែវិច្ឆិកានៅមុនពេលដែលសភានីតិបញ្ញត្តិជាតិតែងតាំងដោយពួកយុធាបានជំរុញការបោះឆ្នោតនេះរហូតដល់ខែកុម្ភៈឆ្នាំ2016មានការរិះគន់ខ្លាំងឡើងដោយមានការចូលរួមពីពួកអ្នកការទូតបរទេសដែលចូលរួមជាមួយនឹងការអ្នកតវ៉ាជាច្រើនអ្នកដោយមានរួមបញ្ចូលទាំងអង្គការ NGO ថៃនិងក្រុមប្រឆាំងនៅក្នុងប្រទេសថៃផងដែរកាលពីពេលថ្មីៗនេះរដ្ឋាភិបាលកូរ៉េខាងជើងបានជំរុញឲ្យជនជាតិកូរ៉េទាំងអស់នៅក្នុងប្រទេសនិងនៅបរទេសធ្វើការបង្កើនទំនាក់ទំនងរបស់ខ្លួនជាមួយនឹងកូរ៉េខាងត្បូងឲ្យកាន់តែប្រសើរឡើងនិងសម្រេចឲ្យបាននូវការបង្រួបបង្រួមគ្នាឡើងវិញជាមួយនឹងកូរ៉េខាងត្បូងក៏ប៉ុន្តែអ្នកវិភាគនានាព្រួយបារម្ភថាការធ្វើឲ្យទំនាក់ទំនងរវាងកូរ៉េទាំងពីរកាន់តែប្រសើរឡើងអាចប៉ះពាល់ដល់ការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកលើកូរ៉េខាងជើងលោក Brian Pardon នៃ VOA កាពីទីក្រុងសេអ៊ូលហើយលោកភីសុភាដាប្រាយសម្រួលសេក្រារីការនេះជូនដូចតទៅសារបែបសម្រោះសម្រួលរបស់រដ្ឋាភិបាលកូរ៉េខាងជើងដែលបានផ្សព្វផ្សាយកាលពីថ្ងៃទី25ខែមករាកន្លងទៅនេះអាចបង្ហាញឲ្យឃើញថាកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងក្នុងការតាក់ទងកូរ៉េខាងជើងពាក់ព័ន្ធនឹងកីឡាអូឡ িম ពិកគឺមានប្រសិទ្ធភាពប៉ុន្តែគេឃើញនៅមានការព្រួយបារម្ភដែរថាការធ្វើឲ្យទំនាក់ទំនងរវាងកូរ៉េទាំងពីរកាន់តែប្រសើរឡើងអាចប៉ះពាល់ដល់យុទ្ធសាស្ត្រដាក់សម្ពាធជាអតិបរមារបស់សហរដ្ឋអាមេរិកលើកូរ៉េខាងជើងក្រោយពីកិច្ចប្រជុំរួមគ្នាមួយរបស់គណៈបកនយោបាយនានានៅក្នុងប្រទេសកូរ៉េខាងជើងបានបញ្ចប់ទៅកាលពីពេលថ្មីៗនេះរដ្ឋាភិបាលរបស់លោកគីមជុងអ៊ុនបានចេញសេចក្តីប្រកាសមួយដែលជំរុញឲ្យជនជាតិកូរ៉េទាំងអស់ទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសឲ្យបង្កើនទំនាក់ទំនងរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងឲ្យបានប្រសើរឡើងឲ្យបានឆាប់និងធ្វើការដើម្បីសម្រេចឲ្យបាននូវការបង្រួបបង្រួមគ្នាឡើងវិញដោយឯករាជ្យជាមួយនឹងកូរ៉េខាងត្បូងសារនេះក៏គាំទ្រឲ្យមានការបន្ធូរបន្ថយភាពតានតឹងផ្នែកយោធានៅលើឧបទ្វីបកូរ៉េនិងជំរុញឲ្យមានការបង្កើនកិច្ចសហប្រតិបត្តិការនិងកម្មវិធីផ្លាស់ប្ដូរផ្សេងៗផងដែរការស្នើឡើងដោយសន្តិវិធីរបស់រដ្ឋាភិបាលក្រុងភ្ជុងយ៉ាងនេះគឺជាការវិវត្តបែបវិជ្ជមានថ្មីចុងក្រោយបំផុតដែលកើតចេញពីកិច្ចប្រឹងប្រែងរបស់ប្រធានាធិបតីកូរ៉េខាងត្បូងលោក Moon Jae-in ក្នុងការបញ្ចុះបញ្ចូលកូរ៉េខាងជើងឲ្យចូលរួមនៅក្នុងកីឡាអូឡ িম ពិកដែលជាវិធីមួយដើម្បីចាប់ផ្ដើមឡើងវិញនូវកិច្ចចរចារវាងកូរ៉េទាំងពីរនិងដើម្បីកាត់បន្ថយភាពតានតឹងការយល់ព្រមរបស់រដ្ឋាភិបាលលោក Kim Jong-un ក្នុងការបញ្ជូនក្រុមគណៈប្រតិភូដ៏ធំមួយទៅចូលរួមប្រកួតកីឡាអូឡ িম ពិករដូវរងាក្នុងទីក្រុងភ្ជុងឆាងប្រទេសកូរ៉េខាងត្បូងនៅខែកុម្ភៈឆ្នាំ2018នេះបានជំរុញឲ្យមានការផ្អាកជាបណ្ដោះអាសន្ននៃកិច្ចប្រឹងប្រែងជាបន្តរបស់កូរ៉េខាងជើងក្នុងការអភិវឌ្ឍគ្រាប់ផ្លោងមីស៊ីលនុយក្លេអ៊ែរដែលហោះបានចម្ងាយឆ្ងាយមួយដែលមានសមត្ថភាពអាចហោះដល់ដែនដីគោករបស់សហរដ្ឋអាមេរិកបានលោក Moon Jae-in ក៏បានធ្វើឲ្យសហរដ្ឋអាមេរិកពន្យាពេលការធ្វើសមយុទ្ធយោធាប្រចាំឆ្នាំរួមគ្នាជាមួយនឹងកូរ៉េខាងត្បូងផងដែរសមយុទ្ធរួមគ្នានេះត្រូវបានកូរ៉េខាងជើងយល់ឃើញថាជាការហាត់សមបែបបង្កហេតុដើម្បីឈ្លានពានខ្លួនអេរីយ៉ាបត់បែបសម្រោះសម្រួលភ្លាមភ្លាមរបស់ប្រទេសកូរ៉េខាងជើងនេះបានធ្វើឲ្យអ្នកវិភាគជាច្រើនមានការសង្ស័យអ្នកវិភាគផ្នែកសន្តិសុខលោក Daniel Pinkston ដែលជាសាស្ត្រាចារ្យផ្នែកទំនាក់ទំនងអន្តរជាតិនៃសាកលវិទ្យាល័យ Troy នៅក្នុងទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងបាននិយាយថា I would like somehow the Olympic experience to transform North ខ្ញុំចង់ឲ្យបទពិសោធន៍នៃកីឡាអូឡ িম ពិកនេះជួយផ្លាស់ប្ដូរអេរីយ៉ាបត់របស់កូរ៉េខាងជើងតាមមជ្ឈបាយខ្លះនឹងចង់ឲ្យកូរ៉េខាងជើងក្លាយជារដ្ឋដែលមានការសហការជាងមុនប៉ុន្តែខ្ញុំគិតថាវានឹងមិនអាចទៅរួចនោះទេគោលបំណងរបស់រដ្ឋាភិបាលលោក Moon Jae-in គឺបញ្ចុះបញ្ចូលរដ្ឋាភិបាលក្រុងភ្ជុងយ៉ាងឲ្យត្រឡប់មកកាន់ការចរចាជាអន្តរជាតិឡើងវិញ
ដើម្បីបំបត្តិអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងជាថ្នូរនឹងការដកទណ្ឌកម្មចេញនិងការធានាបាននូវសន្តិសុខល្អប៉ុន្តែប្រទេសកូរ៉េខាងជើងបានប្រកាន់ជំហរដែលមិនអាចសម្របសម្រួលបានមួយនៅក្នុងការប្រកាសថាខ្លួនជារដ្ឋនុយក្លេអ៊ែរដោយផ្ដល់ហេតុផលថាខ្លួនត្រូវការអាវុធនុយក្លេអ៊ែរដើម្បីការពារខ្លួនប្រឆាំងនឹងការឈ្លានពានរបស់សហរដ្ឋអាមេរិកនិងកន្លងមកបានបដិសេធមិនពិភាក្សាអំពីក្តីរំពឹងក្នុងការធ្វើឲ្យគ្មានអាវុធនុយក្លេអ៊ែរសហរដ្ឋអាមេរិកមិនជឿលើការអះអាងរបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងដែលថាអាវុធនុយក្លេអ៊ែររបស់ខ្លួនគឺសម្រាប់តែការការពារខ្លួនតែមួយមុខនោះទេប្រធានទីភ្នាក់ងារ CIA លោក Mike Pompeo កាលពីពេលថ្មីៗនេះបានបញ្ជាក់ថាកូរ៉េខាងជើងត្រៀមខ្លួនប្រើសមត្ថភាពនុយក្លេអ៊ែររបស់ខ្លួនសម្រាប់គោលបំណងបង្ខិតបង្ខំដើម្បីបង្រួមឧបទ្វីបកូរ៉េឡើងវិញក្រោមការគ្រប់គ្រងរបស់លោក Kim Jong Un នៅទីបំផុតរដ្ឋាភិបាលក្រុង Washington ក៏បានចាត់ទុកការអភិវឌ្ឍមីស៊ីលនុយក្លេអ៊ែរដែលហោះបានចម្ងាយឆ្ងាយរបស់កូរ៉េខាងជើងថាជាការគំរាមកំហែងជាបន្តមួយផងដែរនិងបានទាមទារឲ្យរដ្ឋាភិបាលក្រុងព្យុងយ៉ាងយល់ព្រមលះបង់អាវុធនុយក្លេអ៊ែររបស់ខ្លួនមុនពេលការពិភាក្សាផ្លូវការណាមួយអាចចាប់ផ្ដើមបានការព្រមព្រៀងគ្នារវាងកូរ៉េទាំងពីរពាក់ព័ន្ធនឹងកីឡាអូឡ িম্প ិកនេះអាចផ្តល់ឱកាសដើម្បីស្វែងរកដំណោះស្រាយដោយសន្តិវិធីមួយសម្រាប់បញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងគេឃើញមានការប៉ានប្រមាណមើលថាប្រសិនបើកិច្ចសហប្រតិបត្តិការរវាងកូរ៉េទាំងពីរនៅតែបន្តលោកមូនជេអ៊ីននឹងព្យាយាមលុបចោលការធ្វើសម្ពាធរួមគ្នារវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនៅក្នុងរដូវផ្ការីកក្នុងឆ្នាំនេះដើម្បីទុកឲ្យមានលំហការទូតបន្ថែមទៀតជាមួយនឹងកូរ៉េខាងជើងគេនៅមិនទាន់ច្បាស់ទេថាតើរដ្ឋាភិបាលក្រុង Washington នឹងយល់ព្រមពន្យាពេលបន្ថែមទៀតចំពោះការធ្វើសម្ពាធរួមគ្នានេះឬក៏យ៉ាងណានោះទេដោយហេតុថារដ្ឋាភិបាលអាមេរិកបានបញ្ជាក់ថាសម្ពាធនេះគឺត្រូវការជាចាំបាច់សម្រាប់ការត្រៀមខ្លួនរួចរាល់បែបយោធាដើម្បីទប់ទល់នឹងការគម្រាមកំហែងណាមួយជាងនេះទៅទៀតគេឃើញមានក្តីបារម្ភមួយចំនួននៅក្នុងសហរដ្ឋអាមេរិកដែលថាប្រធាននៃទឹកដីកូរ៉េខាងត្បូងលោកមូនជេអ៊ីនអាចនៅមិនទាន់ច្បាស់ចំពោះការគ្រប់គ្រងរបស់លោកចំពោះគោលនយោបាយដាក់សម្ពាធជាអតិបរមារបស់សហរដ្ឋអាមេរិកក្នុងការដាក់សម្ពាធធ្ងន់ធ្ងរលើកូរ៉េខាងជើងហើយចំនួនមកវិញអាចយល់ព្រមចំពោះការបន្ធូរបន្ថយការដាក់សម្ពាធសេដ្ឋកិច្ចលើកូរ៉េខាងជើងដើម្បីកិច្ចសហប្រតិបត្តិការរវាងកូរ៉េទាំងពីរអតីតអ្នកវិភាគរបស់ទីភ្នាក់ងារ CIA អ្នកស្រី Sue Mitteri បាននិយាយនៅឯវេទិកាស្ដីពីសន្តិសុខដែលរៀបចំឡើងដោយមជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិ CSIS នៅក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកកាលពីថ្ងៃទី24ខែមករាកន្លងទៅនេះថាIf they decide to go the other path and give into some of North Korea's demands. ប្រសិនបើកូរ៉េខាងត្បូងសម្រេចប្រើវិធីផ្សេងនិងធ្វើតាមការទាមទារមួយចំនួនរបស់កូរ៉េខាងជើងខ្ញុំគិតថាវានឹងបង្កើតឲ្យមានការខ្វែងគំនិតគ្នារវាងសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលលោកមូនជេអ៊ីន។ក្រុមគណៈបកប្រឆាំងកូរ៉េខាងត្បូងក៏បានរិះគន់ផងដែរលើលោកមូនជេអ៊ីនចំពោះការបំពេញចិត្តតាមការចូលរួមរបស់កូរ៉េខាងជើងនៅក្នុងកីឡាអូឡ িম্প ិក។ពួកគេបានបញ្ជាក់ថាការចូលរួមរបស់កូរ៉េខាងជើងនៅក្នុងកីឡាអូឡ িম্প ិកនេះគឺជាផ្នែកមួយនៃយុទ្ធនាការសុឆន្ទៈបែបឃោសនាមួយដើម្បីធ្វើយ៉ាងណាឲ្យមានការដកទណ្ឌកម្មចេញប៉ុន្តែអ្នកស្រី Sue Mitteri ដែលជាសមាជិកជាន់ខ្ពស់នៃមជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងកិច្ចការអន្តរជាតិ CSIS បាននិយាយថាអ្នកស្រីមិនជឿថារដ្ឋាភិបាលលោក Moon Jae-in នឹងបំផ្លាញសម្ព័ន្ធភាពរបស់ខ្លួនជាមួយនឹងសហរដ្ឋអាមេរិកដោយការបង្កើតកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចឡើងវិញជាមួយនឹងរដ្ឋាភិបាលក្រុងព្យុងយ៉ាងនៅពេលនេះនោះទេអ្នកស្រីបាននិយាយយ៉ាងដូចនេះថាThey've told us they've learned from history of dealing with North Korea. កូរ៉េខាងត្បូងបានប្រាប់សហរដ្ឋអាមេរិកថាពាក់ព័ន្ធនឹងការដោះស្រាយជាមួយនឹងកូរ៉េខាងជើងពួកគេបានរៀនសូត្រពីប្រវត្តិសាស្ត្រថាពួកគេនឹងមិនធ្វើសម្បទានឯកតោភាគីចំពោះកូរ៉េខាងជើងនោះទេដោយយល់ឃើញថាកិច្ចសហប្រតិបត្តិការរបស់កូរ៉េខាងជើងក្នុងកីឡាអូឡ িম্প ិកនេះជារឿងល្អមួយនោះរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងលោកស្រីកាងខ្យុងហ្វាបាននិយាយថារដ្ឋាភិបាលកូរ៉េខាងត្បូងក៏ត្រៀមខ្លួនសម្រាប់ការបង្កហេតុណាមួយបន្ថែមទៀតពីកូរ៉េខាងជើងផងដែរលោកស្រីបានថ្លែងដូចនេះកាលពីថ្ងៃទី25ខែមករាកន្លងទៅនេះនៅក្នុងអំឡុងពេលលោកស្រីផ្ដល់បទសម្ភាសន៍ដល់ទីភ្នាក់ងារព័ត៌មាន Reuters អំពីជំនួបបន្ទាប់បន្សំក្រៅពីកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការវេទិកាសេដ្ឋកិច្ចពិភពលោកដែលបានធ្វើឡើងនៅក្នុងទីក្រុង Davos ប្រទេសស្វីសស្របពេលដែលស្នើឲ្យមានការបង្កើនទំនាក់ទំនងជាមួយនឹងប្រទេសកូរ៉េខាងត្បូងរដ្ឋាភិបាលកូរ៉េខាងជើងក៏កំពុងរៀបចំធ្វើក្បួនព្យុហយាត្រាយោធាដ៏ធំមួយផងដែរដែលទំនងជានឹងធ្វើឡើងនៅថ្ងៃទី8ខែកុម្ភៈខាងមុខនេះគឺក្នុងរយៈពេល1ថ្ងៃមុនពេលការប្រកួតកីឡាអូឡ িম্প ិកចាប់ផ្ដើមឡើងរដ្ឋាភិបាលកូរ៉េខាងជើងបានប្រកាសការពីពេលថ្មីៗនេះយកថ្ងៃទី8ខែកុម្ភៈ
ដែលជាថ្ងៃព្យុហយាត្រាយោធានេះជាថ្ងៃឈប់សម្រាកដើម្បីជាការប្រារព្ធដល់ការបង្កើតកងកម្លាំងយោធារបស់ប្រទេសពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំភីសុភាដា VOA ក្រុមរដ្ឋអ៊ីស្លាមបានប្រកាសថាជារបស់ខ្លួនស្ទើរតែត្រូវបានដណ្ដើមយកមកវិញទាំងស្រុងនៅក្នុងប្រទេសអ៊ីរ៉ាក់និងសេរីក្រមមន្ត្រីអាមេរិកាំងព្រួយបារម្ភអំពីទីតាំងដែលក្រុមរដ្ឋអ៊ីស្លាមអាចនឹងព្យាយាមបង្កើតមូលដ្ឋានបន្ទាប់ហើយតំបន់អាហ្វ្រិកអាចជាគោលដៅតាមដែលលោកស្រីខាឡាបាបរាយការណ៍ថាយោធាសហរដ្ឋអាមេរិកកំពុងព្យាយាមរារាំងក្រុមជួលនិយមរដ្ឋអ៊ីស្លាមពីការចំកេងចំណេញពីតំបន់អាហ្វ្រិកដែលមិនមានការគ្រប់គ្រងត្រឹមត្រូវនោះកញ្ញាស្រីលក្ខណាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅភាពក្រីក្រការខកចិត្តខាងនយោបាយនិងចំនួនមូស្លីមវ័យក្មេងអត់ការងារធ្វើជាច្រើនគឺជាស្ថានភាពដ៏ល្អសម្រាប់ក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមហើយពួកគេរកឃើញមាននៅតំបន់អាហ្វ្រិកបើយើងមើលទៅអនាគតតាមពិតទៅកំពុងកើតឡើងអាហ្វ្រិកនឹងក្លាយជាទីកន្លែងក្តៅគគុកមួយទ្វីបអាហ្វ្រិកទាំងមូលមានកងទ័ពអាមេរិកទៅជាងពាក់កណ្ដាលនៃចំនួននៅក្នុងប្រទេសអាហ្វហ្គានីស្ថានប៉ុន្តែការកើនឡើងនៃសកម្មភាពភេរវកម្មស្ថិតក្នុងចំណោមមូលហេតុដែលវត្តមានយោធាអាមេរិកបានកើនឡើងឆាប់រហ័សនៅក្នុងទ្វីបនេះគឺពី 3,200 ក្នុងឆ្នាំ2009ដល់ 6,500 នាក់នៅសប្តាហ៍ថ្ងៃនេះ There is African concern that the US approach is becoming rather more African បារម្ភថាអាមេរិកចង់បង្កើនវិស័យយោធាឬបារម្ភពីបញ្ហាយោធានិងសន្តិសុខដែលធ្លាប់កើតមានឡើងពីមុនមកលោក John Campbell ធ្លាប់ជាអគ្គរដ្ឋទូតទៅកាន់ប្រទេសនីហ្សេរីយ៉ាក្រោមលោកប្រធានាធិបតី George W. Bush បានប្រាប់ VOA ថាកិច្ចខិតខំប្រឹងប្រែងសំខាន់នៅអាហ្វ្រិកគួរតែផ្តោតលើមូលហេតុដែលបង្កឲ្យមានក្រុមជ្រុលនិយមគឺកង្វះខាតការអភិវឌ្ឍសេដ្ឋកិច្ចនិងអភិបាលកិច្ចអន់ប៉ុន្តែកិច្ចប្រឹងប្រែងទំនងនឹងលំបាកខ្លាំងជាងមុនប្រសិនបើថវិកាក្រសួងការបរទេសត្រូវបានកាត់បន្ថយ 1/3 Is in fact a security approach going to workand I would suggest that by and large តើវិធីការពារសន្តិសុខនោះនឹងដំណើរការឬទេខ្ញុំថាទេកងកម្លាំងអាមេរិកអាហ្វ្រិកនៅតំបន់អាហ្វ្រិកមានគោលបំណងពង្រឹងយោធាអាហ្វ្រិកមូលដ្ឋានដើម្បីប្រយុទ្ធនឹងក្រុមរដ្ឋអ៊ីស្លាមពលរដ្ឋអាហ្វ្រិកវ័យក្មេងជាបុរសគ្រប់អាយុចូលបម្រើកងទ័ពយោងតាមមេតិហ៊ានជាន់ខ្ពស់អាហ្វ្រិកដែលបានប្រាប់ VOA You have no options and here comes an extreme អ្នកគ្មានជម្រើសហើយក្រុមជលនិយមឲ្យម៉ូតូឬកូនកំមុំម្នាក់ដល់អ្នកអ្នកនឹងធ្វើយ៉ាងណាគ្រួសាររបស់អ្នកគ្មានអ្វីបរិភោគអ្នកគ្មានអ្វីឲ្យពួកគេហើយមានគេផ្ដល់ជំនួយដល់អ្នកមួយរដ្ឋបាលឆ្នាំនេះបានពង្រីកដែនសមត្ថកិច្ចវាយប្រហារពួកអាសាបាប់និងក្រុមរដ្ឋអ៊ីស្លាមនៅសូម៉ាលីជាជាងការពារសម្ព័ន្ធមិត្តអាហ្វ្រិកនិងក្រុមប្រឹក្សាអាមេរិកាំងរបស់ពួកគេ It definitely helps because we're doing our best to go ahead and employ our assets. វិញជួយព្រោះយើងកំពុងប្រឹងអស់ពីសមត្ថភាពដើម្បីជួយពួកគេតាមដែលអាចធ្វើទៅបានប៉ុន្តែសង្គ្រាមប្រឆាំងនឹងក្រុមជ្រុលនិយមនៅអាហ្វ្រិកមិនមែនគ្មានការខាត់បងនោះទេកងទ័ពជើងទឹកពិសេសរបស់អាមេរិកបានស្លាប់នៅពេលដែលពួកគេជួយកងកម្លាំងសន្តិសុខសូម៉ាលីប្រឆាំងនឹងក្រុមអាល់ឆាបាបកាលពីខែឧសភាហើយទាហានអាមេរិក4នាក់ត្រូវបានសម្លាប់នៅក្នុងការវាយឆ្មក់របស់ពួករដ្ឋអ៊ីស្លាមកាលពីខែតុលានៅក្នុងប្រទេសនីហ្សេរីយ៉ាប្រសិនបើមានសេចក្តីត្រូវការផ្នែកសន្តិសុខថែមទៀតទៅថ្ងៃមុខកងទ័ពសហរដ្ឋអាមេរិកនៅទូទាំងអាហ្វ្រិកអាចនឹងស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA តទៅនេះយើងខ្ញុំសូមជូនបទវិចារណកថាដែលឆ្លុះបញ្ចាំងឲ្យឃើញពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅអំឡុងទស្សនកិច្ចទៅតំបន់មជ្ឈមបូព៌ានាពេលថ្មីៗនេះលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានធ្វើទស្សនកិច្ចនៅប្រទេសអេស៊ីបសកដានីនិងអ៊ីស្រាអែលនៅក្នុងសន្ទរកថាក្នុងកិច្ចប្រជុំពិសេសនៃ Knesset លោកអនុប្រធានាធិបតី Pence បានមានប្រសាសន៍ថាកិច្ចជំនួបជាមួយនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu លោកប្រធានាធិបតីអេស៊ីប Abdel Fattah al-Sisi និងព្រះមហាក្សត្រ Abdullah នៃសកដានីដែលបានពិភាក្សាពីការប្រែប្រួលដ៏អស្ចារ្យមួយដែលនឹងកើតមានឡើងនៅតំបន់មជ្ឈមបូព៌ានិងត្រូវបង្កើតសម័យថ្មីមួយនៃការសហការគ្នាលោកអនុប្រធានាធិបតី Pence បានថ្លែងថាខ្ចលនៃការផ្លាស់ប្ដូរបានផ្ាយផាត់នៅតំបន់មជ្ឈមបូព៌ាសត្រូវជាយូរណាស់មកហើយបានប្រែក្លាយជាដៃគូអតីតសត្រូវក៏កំពុងស្វែងរកការសហការថ្មីហើយកូនចៅចំនួនក្រោយនៃអាយសាក់និងអ៊ីសាមៀលបានរួមគ្នាដើម្បីផលប្រយោជន៍រួមដែលមិនធ្លាប់កើតមានពីមុនមកលោកអនុប្រធានាធិបតីបានរំលឹកអ្នកចូលរួមថានៅពេលលោកប្រធានាធិបតីដូណាល់ ត្រាំ
កំពុងថ្លែងសន្ទរកថាទៅកាន់មេដឹកនាំនៅកិច្ចប្រជុំអារ៉ាប់អ៊ីស្លាមនិងអាមេរិកកាលពីឆ្នាំមុននៅប្រទេសអារ៉ាប៊ីសាអូឌីតលោកបានជំរុញអ្នកក្នុងតំបន់ឲ្យធ្វើការរួមគ្នាឲ្យកាន់តែជិតស្និទ្ធដើម្បីរកឃើញឱកាសរួមគ្នានិងទប់ទល់នឹងផលវិបាករួមគ្នាលោកក៏បានបន្ថែមថាលោកប្រធានាធិបតីបានជំរុញឲ្យអ្នកដែលចាត់ទុកតំបន់មជ្ឈមបពាជាផ្ទះរបស់ខ្លួនឲ្យឈ្នះការប្រកួតប្រវត្តិសាស្ត្រនេះនឹងជំនះពួកជ្រុលនិយមនិងកំចាត់កម្លាំងភេរវកម្មទាំងអស់គ្នាលោកអនុប្រធានាធិបតី Pence បានថ្លែងថាភេរវជនកាន់សាសនាអ៊ីស្លាមជ្រុលមិនស្គាល់ព្រំដែននោះទេពួកគេក៏មិនគោរពសាសនាដែរពួកគេឆក់យកជីវិតអ្នកកាន់សាសនាជីវីវគ្រឹះនិងជាពិសេសអ្នកកាន់សាសនាអ៊ីស្លាមរួមគ្នាជាមួយនឹងដៃគូនិងសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកនឹងបន្តកំចាត់ភេរវជនកាន់សាសនាអ៊ីស្លាមជ្រុលពីពិភពលោកនេះដោយសារសេចក្តីក្លាហានរបស់កងកម្លាំងសន្តិសុខដែលជាដៃគូនិងគាំទ្រដោយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនានានៅពេលនេះក្រុម ISIS កំពុងរត់គេចខ្លួនហើយក្រុម Caliphate ត្រូវបានបំបែកដោយដែលលោកប្រធានាធិបតី Trump បានបញ្ជាក់យ៉ាងច្បាស់នៅអារ៉ាប៊ីសាអូឌីតរួចហើយថាសហរដ្ឋអាមេរិកនឹងបន្តសហការជាមួយដៃគូនានាដើម្បីបំបត្តិទឹកដីរបស់ក្រុមភេរវជនថាវិការរបស់ពួកគេនិងមនោគមវិជ្ជាដែលខុសឆ្គងរបស់ពួកគេសហរដ្ឋអាមេរិកនឹងបន្តជួយដល់មនុស្សដែលរងការធ្វើទុកបុកម្នេញពីក្រុម ISIS និងក្រុមភេរវជនផ្សេងទៀតសហរដ្ឋអាមេរិកបានបដិញ្ញាផ្ដល់110លានដុល្លារអាមេរិកដើម្បីជួយដល់អ្នកកាន់សាសនាគ្រឹះនិងសាសនាផ្សេងទៀតនៅតំបន់មជ្ឈមបូព៌ាសហរដ្ឋអាមេរិកជំរុញសម្ព័ន្ធមិត្តនានានៅប្រទេសអ៊ីស្រាអែលអឺរ៉ុបនិងជុំវិញពិភពលោកឲ្យចូលរួមក្នុងបុព្វហេតុនេះដែរលោកអនុប្រធានាធិបតីបានថ្លែងថាតោះយើងធ្វើការរួមគ្នាដើម្បីស្ដារភាពចម្រុះនៃសាសនាដ៏សម្បូរបែបនៅតំបន់មជ្ឈមបូព៌ាដើម្បីឲ្យជំនឿទាំងអស់នឹងរីកចម្រើននៅលើទឹកដីកំណើតរបស់ខ្លួនអស់លោកអ្នកទើបបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរបស់រដ្ឋាភិបាលអាមេរិកាំងនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញលោកសមេតបាទអរគុណប្រធានាធិបតីប្រទេសប៉ូឡូញលោក Andrzej Duda បាននិយាយថាមិនមានការពាក់ព័ន្ធបែបស្ថាប័នណាមួយរបស់ប្រទេសប៉ូឡូញនៅក្នុងអំពើប្រល័យពូជសាសន៍ Holocaust នោះទេប៉ុន្តែលោកបានទទួលស្គាល់ថាពិតជាមានទង្វើឧក្រិដ្ឋកម្មមួយចំនួនដែលជនជាតិប៉ូឡូញមួយចំនួនបានប្រព្រឹត្តចំពោះក្រុមជនអំបូជូសលោកបានបន្ថែមទៀតថាជនជាតិប៉ូឡូញខ្លះបានលះបង់ជីវិតតខ្លួនដើម្បីជួយសង្គ្រោះជនជាតិស្វីសពីពួកណាហ្ស៊ីលោកប្រធានាធិបតីនៃប្រទេសប៉ូឡូញបានមានប្រតិកម្មដូចនេះតបទៅនឹងកំហឹងដែលផ្ទុះឡើងនៅក្នុងប្រទេសអ៊ីស្រាអែលពាក់ព័ន្ធនឹងសំណើច្បាប់មួយនៅក្នុងប្រទេសប៉ូឡូញដែលដាក់ទោសពីនៃជាប្រាក់និងទោសជាប់ពន្ធនាគារចំពោះជនទាំងឡាយណាដែលហៅអំពើប្រល័យពូជសាសន៍របស់ពួកណាហ្ស៊ីថាជាឧក្រិដ្ឋកម្មរបស់ប៉ូឡូញឬក៏ហៅជំរុំមរណៈរបស់ពួកណាហ្ស៊ីថាជាជំរុំមរណៈរបស់ប៉ូឡូញនោះVOA នៅថ្ងៃអង្គារនេះភ្នំភ្លើងម៉ាយ៉ន់នៅប្រទេសហ្វីលីពីនបានចាប់ផ្ដើមបញ្ចេញផ្កាភ្លើងនិងផ្សែងហោះពីលើក្រុងនានាដែលនៅក្បែរភ្នំភ្លើងនេះភ្នំភ្លើងដែលមានសកម្មភាពខ្លាំងនេះបានបញ្ចេញកំអែភ្នំភ្លើងនិងផ្សែងខ្មួលខ្មាញ់អរិយពេលពីសប្តាហ៍មកហើយនៅក្នុងតំបន់ភាគកណ្តាលនៃប្រទេសហ្វីលីពីនដែលបង្កឲ្យមានចំណល់ថាតាអ្នកស្រុកនៅក្បែរភ្នំភ្លើងនេះអាចស្ដារស្ថានភាពឲ្យដូចដើមវិញបានដែរឬទេក្រៅពីមានផលប៉ះពាល់ដែលមកដល់មកពីភ្នំភ្លើងនេះអ្នកសិក្សាអំពីភ្នំភ្លើងរបស់រដ្ឋាភិបាលហ្វីលីពីនបានបញ្ជាក់ថាភ្នំភ្លើងនេះអាចនឹងផ្ទុះឡើងពេលណាក៏បានកងកម្លាំងទៀមទាបមកបែករត់នៅក្នុងប្រទេសយេម៉ែនក្នុងទ្វីបអាហ្វ្រិកបានឡំពាត់វិមានប្រធានាធិបតីរបស់ប្រធានាធិបតីដែលបានទទួលស្គាល់ជាអន្តរជាតិនៅក្នុងទីក្រុងអាដែនដែលជារដ្ឋធានីបណ្ដោះអាសន្នហើយការនេះបានបណ្ដាលឲ្យប្រទេសនេះនៃ
ជនជាតិអារ៉ាប់ធ្លាក់នៅក្នុងចលាចលនយោបាយជាថ្មីទៀតការរលំទីក្រុងអាដែនបានបញ្ចប់ការប្រយុទ្ធគ្នា2ថ្ងៃរវាងក្រុមទាហានដែលស្មោះត្រង់ជាមួយនឹងលោកប្រធានាធិបតីអាបេតរ៉ាអាប៊ូមនស៊ូហាឌីនិងកងកម្លាំងរបស់ក្រុមប្រឹក្សាអន្តរការខាងត្បូងដែលជាក្រុមមួយបានត្រូវបង្កើតឡើងការប្រឆាំងទៅមិញដើម្បីធ្វើឲ្យមានឡើងវិញនៅអតីតរដ្ឋឯករាជ្យយេម៉ែនខាងត្បូងអតីតរដ្ឋយេម៉ែនខាងជើងនិងខាងត្បូងបានរួមបញ្ចូលគ្នានៅក្រោមទង់ជាតិតែមួយកាលពីឆ្នាំ1990អង្គការ STC បានទាមទារឲ្យលោកប្រធានាធិបតីហាឌីទម្លាក់ចោលរដ្ឋាភិបាលរបស់នាយករដ្ឋមន្ត្រីអាមេតអូប៊ែតប៊ីនដាក់មិនឲ្យហួសពីថ្ងៃអាទិត្យដល់ចាប់ប្រកាន់អំពីបទអំពើពុករលួយនិងចាត់ចែងកិច្ចការមិនល្អកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចាប់តែប៉ុណ្ណេះក៏ប៉ុន្តែអស់លោកអ្នកនៅអាចស្ដាប់ឬអាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com